បាស្អេឡូណានឹងសាងសង់លូកលីអេណាល់ម៉ាស៊ី100%លូកចេអេឡាបតាដែលជាប្រធានក្លឹបបាស្អេឡូណាបាននិយាយនៅក្នុងអង្គប្រជុំក្លឹបនៅក្នុងចុងសប្តាហ៍កន្លងទៅថាក្លឹបនឹងសាងសង់រូបសំណាក់កម្ពូលខ្សែប្រយុទ្ធលីអេណាល់ម៉ាស៊ីនៅក្រៅកីឡាថានខេមនោះតែម្ដងហើយការសម្រេចចាត់នេះគឺបានធ្វើរួចរាល់អស់តាំងហើយគួរឲ្យដឹងថាថាមីស៊ីគឺជាកីឡាករដែលបណ្ដោះបណ្ដាលនៅក្រុមបាស្អេឡូណានេះតែម្ដងដោយកីឡាកររូបនេះបានចូលលេងតាំងពីក្រុមយុវជនរហូតដល់ផ្លាស់មកលេងឲ្យ club នេះព្រមជាមួយនឹងខ្លួនឯងយ៉ាងច្រើនតាំងពីរដូវកាល2004-2005រហូតមកដល់រដូវកាល2020កីឡាករសញ្ជាតិអសង់ទីនរូបនេះបានចែកចេញពីក្រុមបាសេឡូណាទាំងជីផ្សាក៏ប្រព្រឹត្តតែ club គ្មានលទ្ធភាពព្រោះមានវិបាកហិរញ្ញវត្ថុដោយ plans ទៅកាន់ក្រុម PSG ក្នុងនាមជាកីឡាករគ្មានតម្លៃខ្លួនហើយនឹងប៉ះកងត្រានៅក្នុងរដូវកាលនេះតែម្ដងតែក៏នៅមានលេខានអាចបន្តកង់ត្រាមួយឆ្នាំទៀតផងដែរទាក់ទងទៅនឹងរឿងអនាគតកង់ត្រាថ្មីនឹងទៅជាយ៉ាងណានោះបើយោងទៅតាមសម្ព័នព័ សម្រាប់ជត្រនីក្រុមបញ្ចប់ប្រតិការវុលខាសម្រាប់បាសេឡូណាវិញពួកគេនឹងគិតគូរនាំយកលីអានាល់ម៉ាស៊ីមកវិញក្រោយពេលកីឡាកររូបនេះខ្លាំងជាងកីឡាករគ្មានម្លាយខ្លួននៅរដូវកាលខាងមុខនេះ Liverpool អស់ឱកាសដើម្បីប្រជែងពាន Premier League ហើយ Joint Club ដែលជាអ្នកຈັດការទូទៅរបស់ក្រុមហងក្រម Liverpool បាននិយាយការពីពេលថ្មីៗនេះថា클럽របស់លោកគឺមានស្ថិតនៅក្នុងការប្រកួតប្រជែងយកពានរង្វាន់លីកកំពូលរបស់អង់គ្លេសទៀតនោះទេក្រោយចាញ់ក្លឹប Arsenal 3ទល់នឹង2កាលពីចុងសប្តាហ៍កន្លងទៅហើយលោកបាននិយាយថាយើងមិនមាននៅក្នុងការប្រជែងយកពានរង្វាន់នោះទេយើងមានបញ្ហាមួយរយៈពេលចុងក្រោយនេះតែយើងនៅតែបន្តទៅមុខទៀតជាមួយនឹងស្ថានភាពដោយពួកយើងនេះយើងនឹងបន្តប្រយុទ្ធតសទៅមុខទៀតគួរឲ្យដឹងផងថា Liverpool ពេលនេះគឺកំពុង ជាជល័យចំណាត់ថ្នាក់ទី10ដោយមាន10ពិន្ទុក្រោយការលេង8ប្រកួតស្របពេលដែលអាសេណាល់កាន់កាប់កម្ពូលតារាងលេខ1ដោយមាន24ពិន្ទុនិងតាពិតក្រោយដោយក្រុម Manchester City ក្រុម1ពិន្ទុ Inter Miami របស់អាមេរិកដាក់កុលដៅយករូណាល់ដូឲ្យបានបន្ទាប់ពីខ្សែប្រយុទ្ធ Gonçalo Haycuin បានធ្វើការប្រកាសជាផ្លូវការថារូបគេនឹងចូលនិវត្តន៍ពីអាជីពជាកីឡាករបាល់ទាត់នេះចុងបញ្ចប់នៃរដូវកាល MLS ឆ្នាំ2022-2023នេះដែលនោះមានន័យថាក្លឹប Inter Miami នឹងចាំបាច់ត្រូវដកចូលនៅក្នុងទីផ្សារដោយដូចកីឡាករដើម្បីស្វែងរកកីឡាករសម្បូរបတ်ពិសោធន៍មកចំនួនដំណែងមួយនេះវិញហើយមិនត្រឹមតែប៉ុណ្ណោះបើជាងទៅតាមសារព័ត៌មានលីស្តាបានបង្ហាញថាក្លឹបនៅក្នុងតំបន់អាមេរិកខាងជើងមួយនេះកំពុងតែមានច ឆ្នាំคริสเตียโนโรนัลโดដើម្បីមកចំនួនដំណើររបស់ হাই កូអ៊ីនវេញជាមួយនឹងការត្រៀមខ្លួនរួចជាស្រេចហើយនៅក្នុងការបដលជួនប្រាក់បិវត្ត30លានផោននៅក្នុងមួយឆ្នាំសម្រាប់តារាបាល់ទាត់វ័យ37ឆ្នាំរូបនេះយ៉ាងណាក៏ដោយរបាយការណ៍ដដលនេះក៏បានអះអាងទីថាក្រុមរបស់គ្រូបង្វឹកលោកភីលឌីវីលមិនមានចន្ទៈនៅក្នុងការបងថ្លៃផ្ទេសម្រាប់ខ្សែប្រយុទ្ធសញ្ជាតិប៉ូទិកាល់នោះទេក៏ប៉ុន្តែយ៉ាងណាក៏ដោយក្លឹប Manchester United ចង់បានចង្អុលណាស់10លានផោនដើម្បីពិចារណាអនុញ្ញាតឲ្យគេចាក់ចេញនៅអំឡុងទីផ្សារដោះដូរ ក៏របស់คริสเตียโนโรนัลโดត្រូវការត្រូវបានគេចាត់ sum ម្ដងហើយម្ដងទៀតដោយសារតកសែប្រយុទ្ធដែលសម្បូបត់ពិសោធន៍រូបនេះកំពុងតែជួបប្រតិកម្មលម្បាក់ជាខ្លាំងនៅក្នុងការខ្ល้ายជាផ្នែកមួយនៅក្នុងជំរឿនដំងរបស់គ្រូបង្កវឹកលោក Erik ten Hag ប euh, ាយឺនមេនីកនឹងគិតយ៉ាងម៉េចបើយក哈រីខេនមិនបានខ្សែប្រយុទ្ធដូចសានហ្វ្លាហូវិកបានបង្ហាញសមត្ថភាពបានយ៉ាងល្អនៅក្នុងระดับកាលនេះសម្រាប់ក្រុមជូបន្ទូស្កេរូក្លបបាល់បាន5គ្រាប់នៅក្នុងក្របខ័ណ្ឌស៊េរី A មួយគ្រាប់ផ្សេងទៀតនៅក្នុងក្របខ័ណ្ឌឆេមពៀនលីកក្លបធំៗនៅក្នុងទ្វីបអឺរ៉ុបបានកំណត់គោលដៅចង់បានខ្សែប្រយុទ្ធរូបនេះចាប់តាំងពីគីឡេននៅក្នុងក្រុមហ្វីអូរិនទីណាមកឡែហើយក្លបទាំងនោះនៅតែបន្តចង់បានកីឡាករជម្រើសសាប៊ីរូបនេះរូបសាប៊ីរូបនេះដដែលគ្រប់ ប َيْ កភិបជួមមុខនៅនៅក្នុងការជំនួសដំណើររបស់ Robert Lewandowski ដែលបានចាកចេញការពីខែសីហាកន្លងទៅគេនគឺជាកីឡាករដែលល្បីល្បាញនៅកាសម៉ែនចង់បានដើម្បីមកពង្រឹងសម្បត្តិប្រយុទ្ធក៏ប៉ុន្តែបណ្ដារាឆ្នាំរបស់ក្រុមមុនផ្នែកមេថតថណាម៉ស្ពើរូបនេះមិនចូលរួមជាមួយនឹងក្លឹបនៅក្នុងប្រទេសអាលម៉ង់បច្ចុប្បន្ននេះទេពួកគេនឹងបង្វែងគូលដៅទៅរក Dusan Vlahovic វិញកัปតីអាចនឹងកាន់មានបាននៅក្នុងទីផ្សារដោយដូកីឡាករដ៏រងាបើកដំណើរការពេលជប់ព្រឹត្តិការ World Cup 2022នៅនៅក្នុងប្រទេសកាតា Mbappe điểm đám đắm đọt Cru PSG ដែលរាឆ្នាំ Kylian Mbappe ហាក់បីដូចជាមានអារម្មណ៍សប្បាយចិត្តចំពោះគ្រូបង្វឹកលោក Christophe Galtier ដែលបានដាក់ឲ្យគេលេងជាខ្សែប្រយុទ្ធតូលហើយគេបានបង្ហាសារមួយនៅក្នុងនៃ điểm đám đắm ទ kha ៅកាន់គ្រូបង្វឹករូបនេះនៅលើ Story របស់ខ្លួនជាមួយនឹង #pivotgame សារព័ត៌មានបារាំងបានចុះផ្សាយថា Mbappe គេមិនបានពេញចិត្តចំពោះដំឡែងនៅក្នុងការប្រកួតនេះនោះទេដោយគេពេញចិត្តលេងមានដៃគូម្នាក់ទៀតនៅក្នុងតំបន់ប្រយុទ្ធត្រូវចប់ការប្រកួតនោះ Galtier ក៏បានសារភាពថា Mbappe បីដូចជាគូនកំព្រៀនៅពេលដែលគេលេងគ្មានលី មីស៊ីនឹងណៃម៉ាជាអត់នៅក្នុងជម្រើសដំបូងមីស៊ីមិនអាចលេងនៅក្នុងការប្រកួតនោះបានទេដោយសារតែបញ្ហារបួសខណៈដែលណៃម៉ាជាអត់ត្រូវបានបដិទុះនៅក្នុងតាំងទី2នេះគឺមិនមែនជាលើកទី1នោះទេដែលអេម៉ាប៉េនិយាយរីកគន់អំពីត actic ដែល ਗੋਲਸ਼ੀਅਰ ដឹកនាំក្រុមដោយកម្លាំងមកអំឡុងពេលជួយក្រុមជម្រើសជាតិបារាំងគេក៏បានលើកឡើងផងដែរថាប្រព័ន្ធលេងនៅក្រុមជម្រើសជាតិស្រួលលេងជាងនៅក្លឹប Liverpool បដិញ្ញាជិតយក D Clarinis ឲ្យបានយោងទៅតាមសិក្ដីលិការថ្មីមួយបានបញ្ជាក់ថាក្លឹបហងក្រម Liverpool កំពុងຈັດតុកដារឆ្នាំរបស់ក្របខ័ណ្ឌ Premier League ម្នាក់ថាគឺជាគូដៅកំពូលរបស់ក្លឿនៅពេលទីផ្សារដោះកីឡាករបើកដំណើរការឡើងវិញដើម្បីមកដោះស្រាយបញ្ហាមួយចំនួនដោយសារតែបញ្ហាប្រភូកកីឡាករនៅក្នុងក្រមនៃការចាប់ផ្ដើមរដូវកាលថ្មីมันបានល្អផងដែរជាការប៉ិនណាក់ក្រមរបស់គ្រូបង្វឹកលោក Jurgen Klopp បានទទួលរងការបរាជ័យមួយផ្សេងទៀតទល់ជាមួយនឹងក្រមកំព្លឹងทอง Arsenal កាលពីចុងសប្ដាហ៍កន្លងទៅហើយបច្ចុប្បន្នកំពុងទិលឹកទៅកាន់ចំណាត់ថ្នាក់ 10នេះតារាលីកកំពូលរបស់អង់គ្លេសនឹងមានកម្លាតនឹងមានកម្លាត6ពិន្ទុពីការគ្រប់ខាន់ឆ ampions league រដូវកាលក្រោយទៀតផងយ៉ាងណាជំវិញបញ្ហាទាំងនេះគ្រូបង្វឹកសញ្ជាតិអាលម៉ង់បានចេញមុខមកបញ្ជាក់ម្ដងហើយម្ដងទៀតអំពីបញ្ហារបួសកីឡាករដោះច្រើនដែលມັນអាចត្រូវស្ទះបាននៅក្នុងរដូវកាលនេះដូច្នេះហើយទៅប្របាយការណ៍ពី football insider បានបង្ហាញថា club liverpool កំពុងពិចារណាជម្រើសកីឡាករឆ្នាំម្នាក់ដើម្បីយកមកកែលម្អក្រុមឡើងវិញប្រភពដដែលនេះបានបង្ហាញទៀតថាកីឡាករ declan rise របស់ក្រុម newcastle united ត្រូវបានគេចាត់ទុក គឺជាជម្រើសដ៏ល្អបំផុតមួយសម្រាប់ពេលដែលក្លឹប Liverpool កំពុងតែត្រៀមខ្លួនធ្វើការប្រកួតទីមួយដោះថំដើម្បីឲ្យកាត់ឡង់ផងដែរបើទោះបីជាក្រុមរបស់លោក David Moyes កំពុងតែเตรียมទីដំឡើងខ្លួនរហូតដល់ទៅ100លានផោនសម្រាប់ខ្សែបម្រើសញ្ជាតិអង់គ្លេសរូបនេះក្តី ណៃម៉ាពិតជាចង់ចែកចេញពីក្រុម PSG ដើម្បីទៅកាន់បាស្អេឡូណាពិតមែនអតីតតារាឆ្នាំរបស់ក្រុមអធិរាជសររៀលម៉ាត្រីតគឺកីឡាករកាកាថ្មីថ្មីនេះបាននិយាយដោយបើកចំហថាមិត្តរួមជីវិតព្រីសិសរបស់ខ្លួនគឺខ្សែប្រយុទ្ធណៃម៉ាជាអត់ធ្លាប់មានចិត្តចង់ទៅចេញពីក្លឹបយកបារាំង PSG វិញនៅក្នុងឆ្នាំ2020យ៉ាងណាកាកាបានអះអាងថាណៃម៉ាជាអត់បានប្រាប់ទៅកាន់ថ្នាក់ដឹកនាំរបស់ក្រុម PSG MP បំពេញប្រាថ្នារបស់ខ្លួននៅក្នុងការវល់ត្រឡប់ទៅកាន់ក្រុមបាស្អេឡូណាវិញបន្ទាប់ពីបានចូលរួ ត្រាំមួយនៅក្នុងឆ្នាំ2017ក៏ប៉ុន្តែបើទោះបីជាមានការសម្ពាធពីសំណាក់កីឡាករនិងអ្នកដឹកនាំរបស់ Neymar Jr ក៏គ្មានកិច្ចប្រឹងប្រែងណាមួយជាផ្លូវការសម្ raiz បាននៅឡើយហើយនៅក្នុងចុងបញ្ចប់ខ្សែប្រយុទ្ធសញ្ជាតិប្រេស៊ីលរូបនេះក៏បានសម្ raiz ចិត្តបន្តកិច្ចសัญญារបស់គេនៅទីក្រុងប៉ារីសជាបន្តទៀតមិនត្រឹមតែប៉ុណ្ណោះការបាននយោបាយប្រាប់អំពីរបៀបដែលកិច្ចប្រឹងប្រែងរបស់ Neymar Jr នៅក្នុងការប្រ태តការក្រុមបាស្អេឡូណាត្រូវបរាជ័យថាយើងគឺជាមិត្តជិតស្និទ្ធនឹងគ្នាខ្ញុំបាននិយាយជាច្រើនជាមួយនឹង Neymar Jr ហើយពេលនេះគាត់មានពេលវិលមកលល ក្រុម PSG នៅក្នុងឆ្នាំដដែលនោះគាត់ចង់ត្រឡប់ទៅកាន់ក្រុមបាសេឡូណាវិញតែយ៉ាងណានៅក្នុងថ្ងៃនេះគាត់បានវិលមកកាន់ភៀបសបាយចិត្តវិញហើយខ្ញុំកំពុងគិតអំពីកម្រងរយៈពេលវែងនៅក្នុងក្រុម PSG ពី1ឆ្នាំទៅ1ឆ្នាំក្រុមមួយនេះកាន់តែរងមមពួកគេកំពុងតែបង្កើតភៀបស្អិតរមួតបន្ថែមទៀតដើម្បីឈ្នះអ្វីដែលសំខាន់ដូចជា Champions League ហើយគាត់សបាយចិត្តនៅក្នុងការនៅទីក្រុង Paris ក៏ដូចជាក្រុម PSG ដារ៉ាកំពុងឡើងជើងមានចិត្តចង់ទៅកាន់ក្រុមរៀលマ ட் រីដនិងបាសេឡូណាអេលេសាន់ត្រូមូហ្វ្រីគូឡាដែលជាអ្នកតំណាងរបស់ខ្សែប្រយុទ្ធលូសាណូបានបញ្ជាក់ថាក្លឹប Napoli កំពុងមានចិត្តចង់លោកគេចេញនៅក្នុងរដូវកាលឆ្នាំក្រោយបើទោះបីជាក ontract របស់គេជាមួយនឹងក្លឹបនឹងត្រូវដំណើរការរហូតដល់ឆ្នាំ2024ក៏ដោយគួរឲ្យដឹងផងថាក្លឹប Napoli បានចំណាយទឹកប្រាក់រហូតដល់45លានអឺរ៉ូដើម្បីចចហត្ថលេខានឹងយកកីឡាករលូសាណូពីក្រុម PSV ឲ្យរហូតមកទល់ពេលនេះលូសាណូបានខ្ល ਾਇ ជាកីឡាករមិចស៊ីកូ ប្រវត្តិសាទន្ទឹមនឹងកិច្ចសន្យារបស់លូសាណូនឹងត្រូវផុតកំណត់នេះឆ្នាំ2024ក្លឹបនៅក្នុងប្រទេសអ៊ីតាលីគឺចង់បានប្រាក់ចំណេញពីការលក់កីឡាករជើងមុនពេលកងត្រាឈានដល់ពេលកំណត់ពលគឺចង់ធ្វើបីដូចជាកីឡាករ Fabien និង Koulibaly ផងដែរហើយភ្នាក់ងាររបស់គេគឺលោក Elisandro Mofricula បានបច្ចេក្យយ៉ាងច្បាស់ច្បាស់ទៅកាន់ OMC Sporta លូសាណូស្រឡាញ់ក្លឹបបាសេឡូណានិងរៀលម៉ាត្រីតជាទីបំផុតលើពីនេះទៅទៀតលោកក៏បានបញ្បន្ថែមទៀតថាគាត់មិនដែលលះបង់ជាងនោះទេថាគាត់ស្រឡាញ់ក្រុមបាសេឡូណានិងរៀលម៉ាត្រីតក៏ប៉ុន្តែប្រសិនបា ក៏លអេនសេលទីចចង់បានគាត់ម្ដងទៀតនោះគាត់នឹងមិនប៉ះឌីសៃនោះឡើយបន្ថែមពីនេះខ្ញុំគិតថាគាត់គឺអាចនឹងផ្ទេទៅកាន់ក្រុម Manchester United ឬក៏ក្រុម Everton ផងដែរ កាស៊ីឡាចេញមុខសម្ដីក្រោយលោកកាបង្ហាសានៅលើបណ្ដាញសង្គម Twitter ថាជាផ្ទើយអីក៏កាស៊ីឡាដែលជាអតីតអ្នកចាំទីរបស់ក្រុមរៀលម៉ាឌ្រីតនិងជម្រើសជាតិអេស្ប៉ាញកាលពីថ្ងៃទី9ខែតុលាកន្លងទៅបានចេញមុខសម្ដីជាសាធារណៈក្រោយលោកកាបង្ហាសានៅលើបណ្ដាញសង្គម Twitter ថារូបគេគឺជាផ្ទើយកាស៊ីឡាបានអះអាងថាកេរ្តិ៍នេនរបស់គេត្រូវបានគិលលួចចោលហើយក៏បង្ហោះបែបនេះអតីតអ្នកចាំទីវ័យ41ឆ្នាំដែលបានបង្ហាញខ្លួនឲ្យក្រុមរៀលម៉ាឌ្រីតបានចំនួន225លើកបានបង្ហ មានចំនួនអ្នកតាមដានរហូតដល់9.6លាននាក់ការបង្ហោះនោះបានធ្វើឲ្យមានការចោទជេរដេញដោលព្រ្លៀមព្រ្លៀមថាតើការបង្ហោះនោះជាការបិទឬក៏មិនបិទឬជាការឆ្លើយតបទៅនឹងពាក្យចចាមអារ៉ាមកាលពីពេលថ្មីថ្មីនេះទាក់ទងទៅនឹងជីវិតរបស់កាស៊ីឡាការបង្ហោះនៅលើបណ្ដាញសង្គមកេនេនីរបស់កាស៊ីឡានោះគឺបានសរសេរថាខ្ញុំរំភើបថាអ្នកនិងក្រុមខ្ញុំខ្ញុំគឺជាខ្ទេយក្រោយការបង្ហោះមិនដលប៉ុន្មានម៉ោងផងនោះសារនោះក៏ត្រូវបានលុបចេញវិញមុនពេលដែលកាស៊ីឡាបានអះអាងថាក ការបង្ខំទៅកាន់អ្នក follow របស់ខ្លួនផងដែរហើយការសិលាក៏បានបង្ហ사នៅលើបណ្ដាញសង្គម Twitter របស់ខ្លួនឡើងវិញដើម្បីសំទុះផងដែរដោយអត្តន័យត្រូវបានសរសេរថាកេណេនីត្រូវបានគីឡូចូលសํานាក់ល្អគ្រប់យ៉ាងត្រូវបានគ្រប់គ្រងមកវិញហើយខ្ញុំក៏សំទុះចំពោះអ្នកតាមដានគ្រប់គ្នានិងសំទុះទៅកាន់សមាគមអ្នកស្រឡាញ់ភេទដូចគ្នា LGBTQ យ៉ាងណាមិញក្រោយការបង្រឆោលនោះអឌិតនីចំទីវ័យ41ឆ្នាំរូបនេះក៏រងការរិះគន់យ៉ាងខ្លាំងចំពោះការបង្រឆោលដែលបានកាត់ឡាងនៅលើបណ្ដាញសង្គមគណនី Twitter របស់គេនោះ២សម្ណាក់អឌិតកីឡាករប្របីប្រីមួយចំនួនដែលស្ថិតនៅក្នុងចំនួនជាមួយនឹងការស៊ីលាស់បានធ្វើឲ្យប៉ះពាល់ដល់សមាគមមនុស្សស្រលាញ់ភេទដូចគ្នា LGBTQ+ ដែលធ្វើឲ្យប៉ះពាល់ដល់បាល់ទាត់ដូចគ្នាកាស៊ីលាស់បានចូលនិវត្តន៍២អាចិបជាកីឡាករបាល់ទាត់កាលពីខែសីហា ឆ្នាំ2020កន្លងទៅក្រឡងទៅក្រោយរូបគេមានបញ្ហាគៀងប៉ៃដងអំឡុងពេលរូបគេលេងឲ្យក្រុម FC ប៉កតូហើយត្រូវបានតែងតាំងជាអនុប្រធាននយោបាយប្រតិបត្តិមូលនិធិរបស់ក្រុមរៀលម៉ាត្រីតនៅក្នុងឆ្នាំជាមួយឃីណូ កីឡាករនៅក្នុងលីកអង់គ្លេសបានខំຈັດជួលនិវត្តន៍ទាំងវ័យក្មេងខ្សែបម្រើ Enock MV Poudeil បច្ចុប្បន្នលេងឲក្រុមលីកកំពូលរបស់អង់គ្លេស Brighton បានខំຈັດជួលនិវត្តន៍ក្រោយពីររខឃើញថាមានជំងឺបេះដូងតពូជនេះបង្កទៅតាមសេចក្តីថ្លែងការណ៍របស់ក្លឹបកាលពីថ្ងៃចន្ទកន្លងទៅកីឡាកររូបនេះបានទាក់ខ្លួនឈ្មោះអំឡុងពេលចូលរួមជាមួយនឹងក្រុមជ្រើសរើសជាតិ Zombie កាលពីពេលថ្មីៗលោកបានបានចូលរួមហ្វឹកហាត់ជាមួយនឹងមិត្តរួមក្រុមដតីទីសម្រាប់ត្រៀមប្រកួតបាល់ជាមួយនឹងក្រុមជ្រើសរើសជាតិម៉ាលីនោះទេដោយសារតែលោកបានសម្រាប់ជាបាល់នៅមន្ទីពេទ្យលុះដល់ពេលត្រឡប់មកកាន់អង់គ្លេស វិញកីឡាករ MV Pou បានធ្វើតេស្តសុខភាពនៅក្រុមប្រៃតនហើយតេស្តនេះបានរកឃើញថាខ្សែបំរើរូបនេះមានជំងឺបេះដូងខាងក្លឹបបានបញ្ជាក់ថាជំងឺបេះដូងនេះតើបតាំងឫឡើយនៅពេលដែលកីឡាកររូបនេះលេញកីឡាធ្ងន់ធ្ងន់ MV Pou បានចូលរួមជាមួយនឹងក្លឹបអង់គ្លេសមួយនេះតាំងពីឆ្នាំ2021មកហើយកីឡាកររូបនេះបានបង្ហាញខ្លួន27ប្រកួតក្នុងរកក្របាល់បានបីគ្រាប់ខ្សែបំរើដើមកំដៅអាហ្វ្រិករូបនេះបាននិយាយថាការចូលនិវត្តនេះគឺជារឿងដ៏ក្រៀមក្រំបំផុតតែខ្លួននឹងនៅតែប្រព័ន្ធទៅនឹងកី